ាទស្សនិកជនជាទីមេត្រីសម្រាប់ព័ត៌មាននៅពេលនេះគឺពាក់ព័ន្ធទៅនឹងរាជិនីចម្រៀងប៉ុបដែលល្បីឈ្មោះបោះសម្លេងរបស់អាមេរិកគឺ Madonna នាពេលថ្មីៗនេះបានប្រកាសរៀបចំការប្រគំតន្ត្រីទេសចរដើម្បីជាការអបអរសាទរភាពល្បីល្បាញអរិយពេល40ឆ្នាំរបស់ខ្លួនរាជិនីចម្រៀងប៉ុបដែលល្បីរបស់អាមេរិកដែលបច្ចុប្បន្នមានវ័យ64ឆ្នាំ Madonna បានប្រកាសរៀបចំការប្រគំតន្ត្រីទេសចរដើម្បីអបអរសាទរភាពល្បីល្បាញរយៈពេល40ឆ្នាំរបស់ខ្លួននេះបើតាមការចេញផ្សាយរបស់សារព័ត៌មាន Straits Times នៅថ្ងៃទី18ខែមករាឆ្នាំ2023អ្នករៀបចំបាននិយាយថាការប្រគំតន្ត្រីទេសចររបស់ Madonna ដែលមានឈ្មោះថា The Celebration Tour នឹងនាំអ្នកគាំទ្រទៅកាន់ដំណើរសិល្បៈឆ្លងកាត់រយៈពេល4ទសវត្សរបស់តារាចម្រៀងរូបនេះនឹងគោរពដឹងគុណដល់ទីក្រុង New York ជាទីកន្លែងដែលអាជីពតន្ត្រីរបស់នាងបានចាប់ផ្ដើមដំណើរប្រគំតន្ត្រីទេសចរនេះនឹងទៅកាន់ទីក្រុងចំនួន35ដោយចាប់ផ្ដើមពីទីក្រុង Vancouver នៅថ្ងៃទី15ខែកក្កដាបន្ទាប់ពីការប្រឆាតនៅអាមេរិកខាងជើងវានឹងផ្លាស់ប្ដូរទៅអឺរ៉ុបដោយបញ្ចប់នៅក្នុងទីក្រុង Amsterdam នៅថ្ងៃទី1ខែធ្នូគួរជម្រាបថា Madonna តបថាឈានចូលដល់វ័យ64ឆ្នាំកំពុងមែនតែបើក្រឡេកមើលពីសម្រស់របស់លោកស្រីគឺពិតជាស្រស់ស្អាតនិងទាក់ទាញជាពិសេសគឺតារាចម្រៀងរូបនេះនៅតែរក្សាភាពសិចស៊ីមានមន្តស្នេហ៍ផងដែរដំណឹងប្រគំតន្ត្រីទេសចររបស់លោកស្រីគឺបានធ្វើឲ្យអ្នកគាំទ្របន្តិចនោះទេសប្បាយរីករាយ